ជំរាបសួរអ្នកនរគ្នាខ្ញុំបាទរីអូថ្ងៃនេះខ្ញុំសូមបង្ហាញអំពីបញ្ហា error ខ្លះទៅលើ app PC អ្នកដែលលេងចូលចិត្តលេង app PC app survival PC ប្រកាសជាដឹងអំពីបញ្ហា error ហ្នឹងហើយពេលដែលឃើញបញ្ហា error ហ្នឹងអ្នកខ្លះគាត់គិតថាជាបញ្ហាទៅលើ graphic card អញ្ចឹងខ្ញុំសូមបង្ហាញអំពីបញ្ហា error សិនឡើយខ្ញុំបើកចូលទៅបើកហ្គេមទាំងអស់គ្នាអូខេដូច្នេះឥឡូវយើងចុះបណ្ដោះក្នុងហ្គេមឥឡូវយើងបើកសាកមើលនេះដល់ពេលដែលយើងបើក inventory មកវាចេញជាលក្ខណៈដាច់ graphic ដូចចាអញ្ចឹងបើសិនបើអ្នកលេងមួយចំនួនដែលគាត់ដឹងគាត់ស្មានតែបញ្ហាទៅលើ graphic card តែប៉ុន្មាននេះគឺបញ្ហា error លើ game អាក់ហ្នឹងវាទៅមិនចេញដែរវាទៅឃើញមានបញ្ហា error តែមួយរយៈក្រោយនេះហ្នឹងពីមុនអត់ទេតែក្រោយមកវាអាប់ដេតនឹងអាប់ដេតវិញវាចេញបញ្ហា error ហ្នឹង load ចេញដាច់ចឹងហើយដល់ពេលអញ្ចឹងពេលលេងហ្គេមម្ដងវារំខានយើងដែរវាឃើញយើងមានអារម្មណ៍ថាដូច graphic យើងមានបញ្ហាអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញអំពីទៅធ្វើពីវិធីនៃការ fix វា fix កុំឲ្យវាមានបញ្ហានឹងឡើងវិញសម្រាប់តែអ្នកលេង app PC តែមានបញ្ហា load អញ្ចឹងណាឥឡូវយើងបិទហ្គេមវិញexit វាចេញមកហើយតមកទៀតយើងចូលទៅ NVIDIA Control Panel ហើយបន្តមកទៀតយើងរកពាក្យចាំតិចនេះមើលសិនដូចជានៅណាទេនេះនៅក្នុង manage 3D setting ខ្ញុំបើកតែធំឲ្យឃើញនេះនៅក្នុង manage 3D setting ហើយបន្តមកទៀតយើងចូលពាក្យ program setting ហើយយើងត្រូវចុចពាក្យ add នៅកន្លែងនេះចុចពាក្យ add មកហើយបន្តមកទៀតយើងត្រូវរក game នេះ shooting game នេះ shooter game នេះព្រោះអាហ្នឹងបើយើងអត់ឃើញទេយើង screw វាចំមកគ្រោងទៅមិនរកអាហ្នឹងរកហ្នឹងឲ្យឃើញរក shooter game ហ្នឹងហើយបន្តមកទៀតយើងចុចពី add select program បន្ទាប់ពីយើង add វាហើយបន្តមកយើងចុចពី apply អូខេហើយចុចពី yes មកចាំមើលថាយើង apply ហើយបន្តមកទៀតយើងចេញមកវិញហើយយើងចូលទៅ game ម្ដងទៀតដើម្បីតេស្តវាថាវាបាត់អត់
អ្នកទាំងអស់គ្នាដែលមើលវីដេអូនេះសូមជួយ follow subscribe ទៅលើ channel ខ្ញុំម្នាក់មួយផងសម្រាប់នៅពេលដែលមានការ live game ឬក៏បញ្ហាអីផ្សេងៗខ្ញុំនឹងផុសនៅក្នុង channel នេះឥឡូវយើងចូលទៅតេស្តម្ដងទៀតចូលអូខេយើងចូលមកដល់ក្នុង game វិញទៀតហើយឃើញនឹងក្រៅវាអត់មាន error អីទេយើងលេងធម្មតាយើងរត់យើងលេងធម្មតាអត់ឃើញ error អីទេនេះឃើញហើយវានេះធម្មតាដល់ពេលយើងបើក inventory ឥឡូវបាន fix ហើយក្នុង inventory លេងឃើញ load លេង load ចឹងទៀតហើយតែមុនហ្នឹងអ្នកនរគ្នាដែលបានឃើញពីដើមវីដេអូអញ្ចឹងវាដាច់ដូច graphic ការមានបញ្ហាអញ្ចឹងឥឡូវបញ្ហាដែលរបស់យើងត្រូវបាន fix វាដូច្នេះវាអត់មានបញ្ហា error ទៀតទេអញ្ចឹងការលេង game របស់យើងក៏ smooth តាមហ្នឹងអញ្ចឹងណាបាទអូខេដូច្នេះអរគុណច្រើនសម្រាប់អ្នកនរគ្នាដែលបានចូលទស្សនាហើយសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតនៅពេលមានបញ្ហាមួយអូខេអ្នកនរគ្នាបាយបាយអ្នកនរគ្នា